៣នេះវានេះទាញត្រាបាឡាយុនត្រាវានេះឡើងខ្ពស់ដែតអូប្រឡោះចាំមកសុស្ដីបងប្អូនប្រិយមិត្តបាទចិត្តចាប់ដាបងប្អូនបាទពេលវាយហ៎ហើយផងបាទបាទសុស្ដីបងប្អូនប្រិយមិត្តទីគោរពស្នេហាបាទថ្ងៃនេះយើងទស្សនាជាមួយការប្រកួត3ស្មើបាទ3ស្មើចោប្រឡោះកដាររបស់យុនបាទតាក់ប្លេបាទតាក់ប្លេបាទការប្រកួតនេះពិសេសមែនទែនបងប្អូនបាទដោយខាងណេះបាទមានម៉ាប់ឆ្វេងមានសវណ្ណនេះហើយមានកណិតប៉ាសេហើយខាងនោះផងដែរបាទមាន2 brother បាទខាងនេះមានដើមយីឈ្មោលបាទខាងនោះមាន2 brother បាទ2 brother មានតែ2អ្នកបងប្អូនគាត់ហើយនៅក្រុងប៉ាសេបាទឥឡូវសវីវាយចេញពីម៉ាប់ឆ្វេងទៅវិញបាទចោលរត់ធ្នាក់យុនបាទបាល់ឲ្យយុនហេប៉ោងប្រាសបាទសវីអត់បានពីម៉ាប់ឆ្វេងបាទវាយប៉ោងប្រាសសវណ្ណនេះបាទយុនបាទនេះល្ងឹតបាទអ៊ីមស៊ូមទៅល្ងឹតពេកបាទល្ងឹតពេកបាទសូមអធិស្ឋានផងបាទបាឡានេសវិវាយចេញពីយុនបាទយុនជាលើកទី2មកចូលធ្នោម៉ាប់ឆ្វេងបាទម៉ាប់ឆ្វេងធ្នោមពេកបាទម៉ាប់ឆ្វេងយកអត់បានយកសវិយុនអត់បានទេបាទលើខាងយុន1បាទយុនរេចអង្ក្រងបាទ3ហ្នឹងបាទ3ខាងហ្នឹងបាទវិញមកចេញក្រៅបាទអូដកដៃអស់លីងអ្នកមុខដកដៃអស់លីងគេចអស់យើងខ្លួនបាទវិយុនចេញក្រៅវិញមិញបាទមកចង់លួសព្រលឹងខ្ញុំមិញបើឡើយសវិវាយខ្ញុំពីម៉ាប់ឆ្វេងទៅវិញបាទខាងលុតចោប្លុកកណ្ដាលបាទចូលថ្នាក់យុនបាទឡយយុនចាយខ្សែត្រង់បាទខ្សែត្រង់ល្អណាស់បាល់មកខ្ញុំនឹងចង់ភ្ញាក់ភ្ញាក់ហើយបាទបាល់ធ្ងន់ធ្ងន់ពេកបងប្អូនបាទលើកលាករល្អល្អកលាករធំធំមែនតើបាទមកលើសវីបាទចេញពីយុនបាទមកចូលថ្នាក់ម៉ាប់ឆ្វេងយកល្អមែនបាល់ម៉ាប់ឆ្វេងខ្ពស់វាយចោះខ្សែត្រង់បាទបាទបាល់បាំងមួយបាទគឺសាឡាសាឡាបាទមកឆ្វេងតបយកបាទតបហើយឥឡូវសវីបាទចេញពីម៉ាប់ឆ្វេងទៅវិញនៅបន្ទុ0ទល់នឹង1បាទឆ្វេងចោលកោងបាទចោលកោងបាល់ឲ្យយុនយុននេះចូលថ្នាក់ម៉ាប់ឆ្វេងបាទយកអត់បានបាទអូមកភិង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 ហ្មងបាទបាទឡេសវីវាយចេញពីយុនបាទមកចូលធ្នាក់ម៉ាប់ឆ្វេងល្អណាស់បាទឲ្យមកសវណ្ណនេះវិញវាយល្អមែនតែនបាទល្អមែនតែនបាទបាទបងប្អូនកុំភ្លេចបាទខាងនេះដាវញីឈ្មោលណាបងប្អូនបាទដាវញីឈ្មោលបាទគាត់បើសិនជាអត់មានម៉ាប់ឆ្វេងមានម៉ាប់ឆ្វេងអត់មានសវណ្ណនេះបាល់ពិបាកលេងបាទហើយបើសិនជាមានសវណ្ណនេះអត់ម៉ាប់ឆ្វេងក៏ពិបាកលេងបាទអញ្ចឹងហើយបងគាត់ដាក់ឈ្មោះរបស់គាត់តាំងពីដើមមកគឺដើមញីឈ្មោះនេះបាទវាបាទចេញពីម៉ាប់ឆ្វេងបរោះសំដីផ្អែមទៅហើយបាទវាយអុកតែត្រង់មកក្របនេះធ្ងន់ដូចបេបាទអូទុបបាល់ហើយបាល់នេះវាយវាយថាបែកបាល់ចោលនេះបាទសួយបាល់ហ្នឹងបែកបាល់សងបាល់ម្ចាស់តារាងទៀតធ្ងន់ណាបាទយន់វាយមកក្រមវិញធ្ងន់ណាស់ឯងពីយន់មកចូលត្រកសវណ្ណនេះបាទបាល់ឲ្យសវណ្ណនេះវណ្ណនេះទាញត្រាវែបាទចកេះល្អមែនតែនបាទមកក្រមនេះបាទបិទជាដោយរហស្សនាមមែនបាទចង្កេះបដូរលើអាកាសបាទបដូរចង្កេះលើអាកាសល្អមែនតើបងប្អូនមកល្អមែនតើ
បាទថ្ងៃនេះបាទការពួតក្តៅសាច់ទាំងវគ្គដំបូងហើយយើងរំលឹកពីការពួតថ្ងៃមុនលះចប់សិចបាទថ្ងៃនេះតោបណ្ដោយបាទតោទាំងដើមសិចថ្ងៃនេះឡើយសវីបាទចេញពីម៉ាប់ឆ្វេងការឡូសវីបាទម៉ាប់ឆ្វេងវិញបាទល្ងឹតតិចបងប្អូនបាទល្ងឹតតិចធ្ងន់មែនតែនបាទចូលថ្នាក់រាជបាទឲ្យយន់ស្អាតណាស់ត្រាវាលើបាំងនោះបាទត្រាវាលើបាំងសវណ្ណនេះធម្មតាទេបាទបាននេះកីឡាករសើមានសមត្ថភាពពេញបាទគូនេះគូនេះសាច់សាច់បាល់គឺស្មើគ្នាល្អមែនតើបាទសាច់បាល់ល្អអូបាទខាងនោះ True Brother បាទសមត្ថយន្តសមត្ថរាជបាទយន្តសមត្ថរាជ True Brother គាត់ពីអ្នកបងប្អូនបង្កើតបាទសមត្ថរាជបងសមត្ថយន្តអូនបាទពីយន្តមកឲ្យមកចូលត្រក់មកឆ្វេងអូអាលោតប្រលិចដោយផានិតប៉ុន្តែអត់ចោះទេបាទអត់ចោះទេខោដៃមិញមិញបាទខោដៃឧស្សាហ៍មកឆ្វេងគាត់ចាប់សវិទៅឆ្លងបាទចាប់វាឆ្លងឥឡូវបន្ទុកបានពីបាទខាងយន្តបានពីក្របហើយបាទបាទ2ទល់នឹង0សវិបាទចេញពីយន្តមកក្របចូលថ្នាក់សុវណ្ណនេះបាទបាទឲ្យមកឆ្វេងស្អាតណាខ្សែត្រង់ទៀតបាទអបាល់ឆ្ងាយមាត់រាជក៏បាំងត្រាវាចោលបាទក៏ដាក់ត្រាវាចោលតែមាត់ឆ្វេងអត់ទេចោះយកខ្សែត្រង់បាល់ស្វីវាយចេញពីមាត់ឆ្វេងទៅវិញម្ដងដោយបន្ទុះ0បាទអត់តញាស់ទេបាទមាត់ឆ្វេង0ទល់នឹង2បាល់ស្វីវាយចេញពីមាត់ឆ្វេងទៅហើយខ្សែត្រង់មកដាក់ចកែយន្តណឆ្លងអត់បានទេបាទអត់បានទេបាទយន្តចាប់សវិមកបុកប្លេបាទបុកមកស្រួយពេកបាទប៉ះសេប៉ះសេអត់កើតបាទបាល់ល្អមែនតើបាទបាល់មកជួយមកក្របនេះបាទខ្សែត្រង់ល្អណាស់បាល់ល្អណាស់បាល់លើញោះហើយបងប្អូនមកទឹមនិយាយថាអត់តន់ញោះឥឡូវញោះហើយបាទ1 ទល់នឹង2បាទសវិវាយចេញពីម៉ាប់ឆ្វេងបន្តទៀតបងប្អូនហើយត្រាវែបាទចេញក្រៅមកបន្តិចបាទចេញក្រៅមកបន្តិចបាល់លើសវិវាយចេញពីយុនបាទយុនវាយតាក់ប្លេបាទយុនគាត់វាយមូលមកត្រាវែតែខុសដៃបាទបាទគូនេះបើសិនជាលេងពេលថ្ងៃបាទភ្លឺខ្ញុំចាប់ឲ្យស្អាតស្អាតមកចាប់យកមកកីឡាករស្អាតតែលេងពេលយប់ចាប់អត់បានទេបងប្អូនល្ងឹតពេកបាទល្ងឹតពេកបាល់លើសវិវាចេញពីម៉ាត់ឆ្វេងបាទទៅឲ្យចោះបន្លោះកណ្ដាលបាទចូលថ្នាក់រៀនមកវេទៅក្រោយនេះបាល់ឲ្យយុនត្រាវែបាទត្រាវែខ្លីល្អមែនតែនបាទបាទឡើយសវិវាយចេញពីយុនបាទមកចូលថ្នាក់មកឆ្វេងអូសវិស្អាតណាស់បាទបានគ្រាប់នេះវ៉ានីបដូរចកេះទៀតបាទបាទបាត់ចកេះល្អមែនតើមកគ្រាប់នេះបាទវ៉ានីបបាហាញ់គៀកល្មមល្មមសវណ្ណនេះបាត់ដែរចកេះបាត់យកមកបាទសើចកេះបាទឡើយស្វីវាយចេញពីម៉ាប់ឆ្វេងបាទឡើយខ្សែត្រង់មកចូលថ្នាក់យន្តបាល់មកឲ្យយន្តវាយជាប់ប្រាស់សវណ្ណនេះមកក្របហើយបាទជាប់ប្រាស់មកក្របហើយឥឡូវបន្ទូឡើង2ស្មើបងប្អូនបាទបន្ទូ2ស្មើបាទឡើយស្វីវាយចេញពីម៉ាប់ឆ្វេងមកក្របទៀតបាទបន្ទូស្មើ2បាទ
ព្រះហើយវាចេញក្រៅបាទមកឆ្វេងចេញក្រៅបាទអត់ឆ្លងផងបាទបាទឡើងស្វេងបាទចេញពីយុទ្ធបាទយុទ្ធចេញប្រឡោះណាបោះវល់ខ្ញាល់ចូលកញ្ញាសវណ្ណនេះមកវិញកែបាទនេះកោប្រយោលចូលធ្នោអង្ក្រងបាទអត់មានអ្នកចូលស្វេទេអត់មានអ្នកជួយទេបាទបាទយុទ្ធគាត់ចង់ដាច់ចកេះបាទយុទ្ធអត់ចូលបាទអត់ចូលបើសិនជាលឿនបន្តិចយកបានបាទសាច់បាល់មិញបាទឡើយបាល់អត់ទាន់ឡើងបន្ទុទេនៅតែ2ស្មើនៅឡើយបាទ2ស្មើបាទឡើយសវីវាយចេញពីម៉ាប់ឆ្វេងបាទចោលប្រឡោះកណ្ដាលបាទចូលធ្នាក់រាជបាល់ឲ្យយុនជាប់រ៉ែមកគ្រាប់ទៀតទៅសវីបានពីរាជមកវិញបាល់ឲ្យរាជធ្វើអូរាជបោះបាទបោះតម្លាក់មុខល្អមែនតើបាទបាទនេះសវណ្ណៀតបាទសវណ្ណៀតបាទនេះស្ដាមមកឆ្វេងឆ្វេងបាទមកឆ្វេងឆ្វេងហើយគាត់វាយដៃឆ្វេងដែរនេះពីយូនមកចូលធ្នោសវណ្ណៀតមកវេណែឲ្យសវណ្ណៀតស្អាតបាទនេះគួចូលធ្នោយុនសវេបានវិញបាទជាប់រ៉ាបាទមកឆ្វេងអូអាឡែកបុកគ្នាតែម្ដងបាទបាទបើសិនជាទុកឲ្យមកឆ្វេងចាក់ទុងអាចយកបានដល់មិញតែសវណ្ណៀតមកខ្ចូលសវណ្ណៀតបកមកក្រោយបាទដណ្ដើមយកបាទដណ្ដើមយកបាល់ឡើងបន្ទុកបាន3បាទ3ទៅលង2 3ទៅលង2បាទបងប្អូនមកជិះបាត់មើលឡើងងឹតតិចណាបងប្អូនងឹតតិចហើយបាល់ឡើងពីបាទជិះបយុទ្ធមកគ្រាប់ទៀតចូលធ្នាក់សវណ្ណៀតលោតចុចបាទស៊ីទេបាទស៊ីទេបារា2ជាប់បារាបាទសវណ្ណៀតណាឲ្យបាល់វ៉ានីធ្វើបោះទៅក្រោយបាទល្អមែនតើមកល្អមែនតើបាទគូនេះស្វាត់ស្វាញណាបងប្អូនមកស្វាត់ស្វាញជក់ចិត្តធម្មតាសាច់បាល់ឲ្យតែមានម៉ាប់ឆ្វេងលេងបាទសាច់បាល់គឺកម្រសិចតែម្ដងបាទកម្រសិចណាបាទសាច់បាល់ឲ្យម៉ាប់ឆ្វេងលេងស្ទើរនឹង1ម៉ោងឬក៏ជាង1ម៉ោងសាច់បាល់ម៉ាប់ឆ្វេងលេងបាទពួកលេងលេងព្រឹកព្រៀងណាសាច់បាល់លេងបាទបាល់នេះសវេវាយចេញពីម៉ាប់ឆ្វេងបាទតែចោលប្រឡោះកណ្ដាលចំខ្សែតែម្ដងបាទចំខ្សែបាទចំខ្សែនេះភ្នែកខ្ញុំមើលឃើញបាទគឺខ្សែបោះវាខ្សែខ្សែទៅខ្សែទៅលើឃើញបាទឡាប់ទូឡើង3ស្មើបាទបន្ទុក3ស្មើវាបាទចេញពីមកឆ្វេងបាទតទៀតត្រាវែចូលទៀតអូប៉ាត់ប្លេហ៎អូចាប់ចាប់ប៉ាត់ប្លេបាទចាប់ប៉ាត់ប្លេល្អមែនតែមកក្រលមែនដាច់ចកេះរៀងហើយបាទបាល់តែបិទបាល់ចូលប៉ុន្តែប៉ាត់ប្លេបងប្អូនមកប៉ាត់ប្លេបាល់ឡើងសវេវាយចេញពីបាល់នេះសវេវាយចេញពីយុនបាទបាល់ចូលធ្នោសវណ្ណៀតបាល់ឲ្យសវណ្ណៀតស្អាតមែនទេភ្លឹងបាវាយជាប់រ៉ាវាយជាប់រ៉ារៀងបាទវាយជាប់រ៉ារៀងបាល់ស្អាតពេកបាល់សវណ្ណៀតទាញបាទអានេះទាញបាល់ឡើងបន្ទូឡើង4ហ្នឹង4ទល់នឹង3បាទនេះអត់មានកង់បាទអត់មានពងរាប់ទេបាទអត់មានកដាស់ពងរាប់ទេបាទរាប់មាត់បាទរាប់រាប់ផ្លេកបាទទៀតទល់4ទល់នឹង3បាទចូលធ្នោសវណ្ណៀតបាទយុនលេងស្វីល្អបាទឲ្យសវណ្ណៀតទៀតវាយបែកបាំងបាទអូយក្រមនេះធ្ងន់ណាស់បាទសវណ្ណៀតលេងធ្ងន់ណាស់ក្រមនេះបាល់ស្រីវាចេញពីម៉ាត់ឆ្វេងបាទមកការលុតស្រីរបស់ម៉ាត់ឆ្វេងវិញបាទខ្សែត្រង់មកចូលធ្នាក់យុនបាល់ឲ្យយុនត្រាវែខ្លីមែនតែនបាទផនិតគាត់ចូលយកខ្លីហើយនៅតែយកមិនបានទៀតបាទត្រាវែឡើងផុតដៃផនិតហើយបាទចូល3ពងហើយយកអត់បានទៀតបាទ
ល្អមែនតើបាទស្វីងអាបាល់យន្តវាយមកគ្រាប់នេះបាទល្អចាក់ដល់រហូតអញបាទឡើយស្វីងវាយចេញពីយន្តបាទបន្ទប់4ទល់នឹង3ដូចូលធ្នាក់មកឆ្វេងបាទឲ្យសុវណ្ណទៀតវាយលើបាំងចូលធ្នាក់យន្តណោះបាទយន្តយកអត់បានបាទលោកអត់ដល់បាទលោកស្ទើអាលោកស្ទើបាទចូលថ្មោងមកចូលថ្មោងដៃនឹងផងបាទបាទឡើយស្វីវាយចេញពីម៉ាប់ឆ្វេងបាទល្អមែនតើមកចូលថ្នាក់យន្តបាទឲ្យរៀបប៉ោងបារាចេញក្រៅនោះបាទអូបាទបាល់លើបាល់ដោបា4ទល់នឹង3បាទស្វីវាយចេញពីស្មាត់យុនយុនបោះកោងកោងចូលធ្នាក់ម៉ាប់ឆ្វេងណែបាល់ឲ្យសវណ្ណៀតអូវាយខ្សែត្រង់បាទសវណ្ណៀតទាញពេញមកក្របនេះស្អាតណាស្អាតបាទទាញទាញមែនតើមកបាទតែតាក់អណងតិចបាទតាក់អណងតិចបាទតែបើសិនជាអត់តាក់អណងទេបាល់មកក្របមិនមែនបាទក្រងនឹងទៅយាងណាទេបាទក្រងបាទដាក់ដៃបាំងមុខឲ្យស្រួយមិនទេបាទធ្ងន់ណាបាទនេះតោមកទៅហឹងមិញធ្ងន់ណាបាទបាទឡើយសវីវាយចេញទៅម៉ាប់ឆ្វេងបាទឆ្វេងចេញប្រឡោះណាត្រាវែបាទចូលម៉ាត់រៀចបាទឲ្យយុនយុនបោកបាយមួយឡើងអត់ទេមិនអត់ទេមិនអត់ទេមិនអត់ទេបាទងឹតបងងឹតបងងឹតណាស់ងឹតណាស់អរអសិស្រ័យផងណាសម្រាប់បងប្អូនដែលទស្សនាការ live ហ្នឹងអសិស្រ័យផងឲ្យងឹតណាយកហើយយកហើយលឺយើងអត់គ្រប់ប្រន់ណាវាបាយបញ្ញុនមកបញ្ចូលធ្នាក់ម៉ាប់ឆ្វេងអូម៉ាប់ឆ្វេងកາງស្រីឲ្យល្អមែនទេម៉ាប់វាយបបបាំងតែម្ដងបាទប៉ានិតប៉ាទៅគៀកបាទប៉ាទៅគៀកតែអញ្ចឹងទៅវាយបបបាំងឥឡូវបន្ទុះឡើង5ហើយបាទទូ5បាទ5ទល់នឹង3បាទ5ទល់នឹង3បាល់នេះវាវាយចេញពីស្មាត់យន្តបន្ទុក5ទល់នឹង3តែអាប្លេបាទយន្តបាទយន្តកណែបាទក្តៅសាច់ស្មាត់មួយមកដូចមកទៅទៅជាមួយនេះងប់ដល់ដាក់នេះអាទុកអាទុកងុំហ្នឹងហ្នឹងហ្នឹងបាល់នេះវាវាយចេញពីមកឆ្វេងបាទ3ទល់នឹង5ទៅចូលកញ្ញារៀបបាទបាល់ឲ្យរៀបបោះអូអាបោះល្អមែនតើមករៀបបោះបោះដល់ដាច់ចកេះបាទបាទឡើយស្វីវាយជាវិយុនបាទអត់ទេមកចូលធ្នោសុវណ្ណនេះបាទសុវណ្ណនេះយកអត់បានទេបាទសុវណ្ណនេះយកអត់បានទេបាទបាទធ្នោបាទធ្នោប៉ែវបាទធ្នោប៉ែវយុនមកមកល្អមែនទេមកស្វីចំចំមកប៉ុន្តែពិបាកយកណាបាទពិបាកយកណាបាទឡើយបន្ទូលឡើយ6បាទ6ទល់ឡើយ3ឡើយស្វីវាយជាវិយុនបាទបាទចេញក្រៅបាទចេញក្រៅបងអើមើលបាល់បងបងមើលបាល់យកបើបាំងស្មាតទៅ
và lần này dùng vi vai chênh vì mạp chuyên bà xài trông đi lộ mấy tên bạc xài trông lộ ổn nè bà xài trông đã cho kê là hốt bà xài trông đi bà lập tu lăng buôn nè bà buôn bà tụ buôn bà buôn tu lăng rằm môi bà buôn tu rằm môi xử lý bà chanh bì mạp cho bình bật to bật lê bà bật lê và lợi dụng và chênh vì dân mà ôi ôi bằng mặt truyền chào vì lộ mình tên mà ní ra vay bóng từ chênh cao đó bà mà niệt sao mặt chơi nhá và chào xin mặt cọp nịp màn mà sao mình tên mà vì dồn mà lừa nó bỏ lọc cả đá là lọ cả đá lên mặt phim càng với ai bán lọ mình tên mong bà xin vay xin gần lọ này chạm xin gần lọ bà mà lời xin vay trên bị dồn mà cọp thiên đá bật tục bật bật là bà bật bật tôi là buồn chỗ thật nọ xin văn niết và loài mặt chơi vay xài trăng mà không phải tên mà chú liền cao vậy bà buồn bà lại dưới vài chênh bị mặt chơi này tụ buồn tôi lần phạm phì vay clay ôi lo mình tên mà bà clay lo bà tra về clay bà đặt cho cây dôn này bà đặt cho cây dôn này bà lập tôi lăng pram bà pram bà pram tôi lăng pram pi bà cô ni bà rồi chan chen thì đó mà con mà tao mới tiết ôi lo mình tên mà là một tô của môi, ba tô của môi, của môi tôi là một ram pi và ram môi tôi ram pi, vì lo mà vì lo mình tên mà lo mình tên. Ba lần này với ba trên pi map chuyên và to tiết đại phần tô ram môi tôi là ram pi và không có thể tạm mặc crop tê bằng con bạn. Sai trăng và chỗ của nhà riêng bà lại riêng hãy đặt váy giọt đáy đời sử văn niết bà bà ô mẹn tên bà là bà tu lạc bà phân bà tu lạc bà phân sma bà tu lạc bà phân sma vì bị mạc chú ý đây mà rộp thiết mơ bà tự bà lòng nà bà bà mạc chú ý chọc lòng nà chứ ừ sai trăng bà vì thế tôi băng hốt là mưa đại khơi băng cho bà răng băng cho bà răng mưa khơi bà châu là bà châu là thưa cả đồ linh chân bà thưa cả đồ linh chân bà tôi cũng bay bằng phân bà hàng mạng chơi bằng bay môn ô mặt chuyên lên xài trong trong đó là bà mặt chuyên bà bằng bay bà tôi cũng bay tôi là bà quy bà tôi cũng bay tôi là bà quy bà là nè giờ bà to tiết bằng phôn bà to bị ca đô lính bà đòi bằng tu hàng mặt chơi mà bằng bay bà hàng mặt dôn mà bằng phi bà bằng bay tôi bằng phi mấy bị mặt chơi mà chô cái nhà riết bà riết ơi bà xây dôn vầy xài trông là ôm tên mà bà xây hiện sư cái dôn vầy mà đấy bà Thank you.
បាទឡើងស្វីបាទចេញពីយន្តទៅវិញម្ដងបងប្អូនណាទៅហើយបាទខ្សែត្រង់ជាន់ខ្សែអូអូប៉ាត់ណាបាទប៉ាត់ play បាទប៉ាត់ play បាទឡើងនេះស្វីបាទចេញពីម៉ាប់ឆ្វេងបាទប្រាវែមកចូលថ្នាក់យន្តបាទបាទឲ្យយន្តវៃបាទខ្សែត្រង់ចូលថ្នាក់ម៉ាប់ឆ្វេងម៉ាប់ឆ្វេងយកអត់បានបាទឡមែនតើបាទឡមែនតើបាទលើបន្ទូដល់ពាក់កណ្ដាលនេះចាប់ដើមប្រិតព្រៀងហើយបាទប្រិតព្រៀងបន្ទូហើយចាប់ដើមបាទជក់ចិត្តកាន់តែជក់ចិត្តបាទចាប់ដើមកាន់តែជក់ចិត្តមែនតើបាទស្វីបាយទៅពីយន្តបាទដល់បន្ទូ7ទល់8ចេញក្រៅបាទបាទយន្តបាទឡើងស្វីបាទចេញពីម៉ាប់ឆ្វេងបាទចេញប្រឡោះណាបាទម៉ាប់ចុចមកកោងល្អបាល់មិញបាល់ឲ្យរៀចបោះបោះចេញក្រៅបាទបោះចេញក្រៅលើបន្ទូឡើង9ណាបាទបន្ទូឡើង9ហើយស្វីម៉ាប់ឆ្វេងមកមកក្របនេះមើលផ្ទាល់បានដឹងបាទមករេដូចពស់អញ្ចឹងបាទមករេដូចពស់អញ្ចឹងបាទតែបើសិនជាយើងមើលក្នុងវីដេអូអត់ដឹងទេបាទដឹងកោងហើយបើមើលក្នុងផ្នែកផ្ទាល់ដឹងកោងហ្មងបាទវាមកឆ្វេងមកក្រទៀតបាទមកចោមកចូលថ្នាក់ម៉ាត់យន្តណាអារីចប៉ាសេយន្តធ្វើបោកចូលក្បាលវាអត់បានទេបាល់ឡានីស្វីបាយចេញពីយន្តបាទបន្ទុក7ទល់9ចូលថ្នាក់សវណ្ណីអូវេបាល់ឡើយសវណ្ណីស្អាតណាស់បោះអត់ផុតដៃក្រងទេតែបាល់យន្តចូលលោតខ្វែងដោយសវណ្ណីបាទល្អមែនតើបាទល្អមែនតើបាទបាទទៅបាល់ទៅបាល់ទៅប្រាក់ទៅទៅណាស់បាទគាត់ជួយទៅបាំងដាក់បាំងពីរហើយបាយអាឡាដល់គាត់ទៅបាយកោងគប់គាត់ដល់គាត់ដល់គាត់ទៅណាចូលបាទខាងបាល់នេះស្វីបាយចេញពីម៉ាក់ឆ្វេងបាទអឺបាទប៉ាត់ play បាទយន្តបានឆាយដាក់លេងឯងបងអូយ៉ាតាទៀតលេងឯងចាលោកគឺថាភេទណាភេទបើថាជួយស្មានភេទចិត្តចៅបាទស្វីបាទចាញ់ពីយន្តអូមកក្របនេះបាទយន្តទាញត្រាវែកកោងល្អបាទត្រាវែកកោងក្របនេះមានណាចាប់បានទេបាទអត់ដល់ណាម៉ាប់ឆ្វេងចាប់អត់បានហើយមានកលាករណាចាប់បានទៀតបាទស្វីចេះនោះបាទឥឡូវយើងមើលការក្លោតគប់របស់យន្តមកក្រោកទៀតមើលបាទខ្សែត្រង់ពាក់ play បាទឥឡូវបន្ទុកខាងយន្តឡើង8បាទ8បាទខាងម៉ាប់ឆ្វេងមក9បាទបាទឡើងស្វីវាយចេញពីម៉ាប់ឆ្វេងបាទអោចោមកក្រោយហ៎មកឡយន្តស្ទើវាយចូលដឹងចូលដៃចូលក្បាលហ៎បាទសវណ្ណិតមិញមិញបាទបាទឡានីស្វីវាយចេញពីយន្តបាទអូមែនតើមកចូលថ្នាក់ម៉ាប់ឆ្វេងបាទឲ្យសវណ្ណិតស្អាតណាស់បោងប្រាំក្រៅណែបាទសវណ្ណិតបាទសវណ្ណិតមិញមិញបើសិនជាសវណ្ណិតតប់ខ្សែត្រង់ឲ្យល្អបាទល្អជាងវាយត្រាវែបាទបាល់ហែកដាច់ល្អហើយបាទតប់ខ្សែត្រង់បាទរីកបាំងត្រាវែហ្នឹងមិញបាទបាទឡើយស្វីបាទចេញពីម៉ាប់ឆ្វេងបាទអត្រាវែមកចូលថ្នាក់យន្តបាទ
យូនបាទបាយចេញក្រៅចូលក្នុងមិនចេញក្រៅបាទចេញក្រៅបាទយូនគាត់ទាញកិច្ចបាំងបាទទាញកិច្ចបាំងត្រាវាក្លីមានអីចេញបាត់ហើយបាទឥឡូវទូឡាង10បាទ10ទល់នឹង8បាទ10ទល់8ឥឡូវស្វីបាទចេញពីម៉ាប់ឆ្វេងបាទមកចោះប្លោះកណ្ដាលអមដែរបាទតែបាល់ហើយប៉ាជាប់បាំងបាទជាប់បាំងសវណ្ណាតបាទជាប់បាំងសវណ្ណាតមកគ្រាប់ហើយបាទយុនខ្ញុំចង់ចាប់ស្រូបនៅខាងនោះដោយសាររងឹតពេកបងប្អូនបាទឥឡូវស្វេបាទចាញ់ពីម៉ាប់ឆ្វេងដល់បន្ទុក11ទល់នឹង8បាទឥឡូវម៉ាប់ឆ្វេងនាំមក3គ្រាប់វិញហើយបាទអកខ្សែត្រង់ចាញ់ក្រៅបាទចាញ់ក្រៅឥឡូវស្វេបាទចាញ់ពីយុនបាទយុនចាញ់ប្លង់ណាចេះខ្សែត្រង់ដែរបាទចូលថ្នាក់សវណ្ណាតបាទបាល់ឲ្យម៉ាប់ឆ្វេងខ្សែត្រង់បាទម៉ាប់ឆ្វេងវាយល្អមែនតើបាទវាយមិនមែនរត់ខ្វែងជើងមួយផានិតបាទផានិតប៉ាសេមនឹងរត់ទៅណាមិញបាទយកអត់ស្រើគ្នាដែរបាទម៉ាក់ឆ្វេងបើតែម៉ាក់ឆ្វេងគាត់ថាបាទប្រែប្រួលតាមកលៈទេសៈបាទឡើយស្វីវាយនេះពីម៉ាក់ឆ្វេងបាទមកចោលប្លោកកណ្ដាលអូណាប្លោកកណ្ដាលស៊ីរេជបាទដាក់ចកេះរេជហើយបាទអាចជារេចមើលចកេះម៉ាប់ឆ្វេងអាចមកខ្សែត្រង់មកខំចេញខ្សែត្រង់បាទម៉ាប់ឆ្វេងចូលប្លុកកណ្ដាលផ្លុកឥឡូវបន្ទូលឡើង12ទេបងប្អូនណា12ទល់8បាទ12ទល់8បើខំគ្នា4គ្រាប់ក៏ប្រហាក់តាមដែរបើមិនស៊ីសវិទៅវិញបាទម៉ាប់ឆ្វេងមកចូលថ្នាក់រេចបាទឡើយយុទ្ធស្អាតណាបោប្រាក់អត់សវ័យអត់បានទេបាទសវ័យអត់បានទេបាទបាទឡានេះស្វេបាទចេញពីយន្តបាទបន្ទុក8ទល់នឹង12ហើយចោររថ្នាក់ម៉ាត់ឆ្វេងឆ្លងអត់បាទនេះអត់ឆ្លងទេម៉ាត់ខ្សែត្រង់ល្អណាស់បាទបាល់មិនមែនបាទចិត្តកងបាទរៀបក៏លោតចុចលោតចុចអត់ដល់បាទលោតចុចអត់ដល់ទេបាទឡានស្វេបាទចេញពីម៉ាត់ឆ្វេងមកវិញម្ដងបាទបន្ទុកបាល់ដូ12-8មកជិះចូលប្លង់ណាស់ហេមករោថ្នាក់យូនបាល់ឲ្យយូនស្អាតណាស់ផ្លឹកខ្សែត្រង់ចូលថ្នាក់បាប់ឆ្វេងចេញទៅក្រៅអូល្អណាស់បាទឡើយស្វីបាទជាបិយុនបាទចូលថ្នាក់ម៉ាប់ឆ្វេងបាទបាទនេះគួរប្រឡងកដាលបាទយុនស្វីអត់បានទេបាទបាទលើបាល់ដូរទៅវិញទៅមកបាទបន្ទុក12-8អត់តាន់ទៅណាទេបាទបិទគ្នាទៅវិញទៅមកបាទវិញបាទចេញពីម៉ាក់ឆ្វេងមកចោះប្លង់កណ្ដាលចូលរយុនអត់ទៅដបូលទេអត់ទៅដបូលទេយុនបោកបាទចូលត្រាក់បានិតស្វានិតចុចអត់ណែមើលទៅណាហើយម៉ាក់ឆ្វេងខ្សាត្រាវែលអូមែនតើមកត្រាវែលអូឥឡូវបន្ទុកឡើង13ហើយបាទឡើង13ហើយបាទ13ទល់នឹង8បាល់ឡើយស្វីបាទចេញពីម៉ាប់ឆ្វេងបាទ10 3ទៅ8បងប្អូនមកនេះ5គ្រាប់ត្រា
វាក្លេក្លេអត់ឆ្លងបាទក្លេអត់ឆ្លងទេអាឡៃសេរីបាទជាប្រយុទ្ធបាទខ្សែត្រង់នេះដាច់ចកេះសុវណ្ណនេះប៉ិតបាទល្អមែនតើបាទយន្តទៅខ្សែត្រង់មកគាត់មានត្រង់មែនមកត្រង់មែនបាទបាទខ្សែត្រង់នេះច្បាស់ឥឡូវបន្ទូលឡើង9ហើយបាទ9ទល់នឹង13បាទ9 13បាទឯពីយុនបាទខ្សែត្រង់មកគ្របទៀតល្អមែនតើឲ្យសុវណ្ណនេះស្អាតបាទវាយបាទវាយបេះបាទវាយបេះបាទបាទវាដៃយ៉ាអើយបាទឥឡូវនេះសវិវាចេញពី map ឆ្វេងវិញបាទដងបាទ13ទល់9បាទនេះ map ឆ្វេងមកចូលថ្នាក់យន្តមកវិញឲ្យយន្តស្អាតអូទៅចូលថ្នាក់ផានិតតែយកអត់បានទេបាទទៅធ្ងន់ណាបាទទៅធ្ងន់ណាគេមកពីអ្នកពីអ្នកអូនអូនមកអូនមកយ៉ាងបាឡៃសវីបាចាញ់ពីយន្តតលាក់មុខបាទអោចូលថ្នាក់សវណ្ណនេះបាឡោយមកម៉ាប់ឆ្វេងត្រាវែទៀតបាទត្រាវែលហោបាទត្រាវែនេះ3ប៉ុងបាទ3 4ប៉ុងហ្នឹងបាទល្អមែនតើបាទល្អបាទបាល់មិញបាទខ្ញុំថាម៉ាប់ឆ្វេងវាយខ្សែត្រង់ហើយបុរាជដាក់ត្រាវែអស់ហើយបាទរាជមិញដាក់ត្រាវែអស់ហើយអីណ៎វាយចេញក្រោមបាំងរាជត្រាវែទៀតល្អល្អមែនតើបាទវាយតិចណិចបាទអាក្លាចាស់នៅអាក្លាចាស់ឲ្យម៉ាប់ឆ្វេងនៅតែម៉ាប់ឆ្វេងទេបាទពីម៉ាប់ឆ្វេងមកបាល់ដូ13 9មកចូលថ្នាក់យន្តបាល់មកឲ្យយន្តស្អាតណាស់វាយបែកបាំងមកបែកបាំងសុវណ្ណនេះឲ្យយន្តនេះក៏លោតសាហាវដែរបាទលោតវាយវាយដល់ហើយបាទនេះសកលាកោស្នូលរបស់ប្រទេសកម្ពុជាហើយល្អៗបាទល្អៗបាល់ឡាស់វាយជាពីយន្តទៅវិញម្ដងខ្សែត្រង់ធាក់ប្លេបាទយន្តចង់ទាញខ្សែត្រង់រនោដាច់ចកេះសវណ្ណនេះទៅប៉ុន្តែអត់ទៅបាទចាំមកយកកញ្ញាម៉ាត់រៀបយកអត់បានបាទអូបាទសម្បត្តិបាទម៉ាត់រីគាត់យកកញ្ញាមកយកថ្នាក់ល្អបាទយកកញ្ញាយកអត់បានទេមកធុនណាប្រហែលធុនណាបាល់លើសវីបាទចេញពីម៉ាប់ឆ្វេងបាទឆ្វេងដោយបន្ទុក14ហើយបងប្អូនបាទ14ទល់នឹង9ចូលថ្នាក់យន្តណាយន្តយកល្អមែនតើបាល់ឲ្យយន្តអូវាយប្រឡោះបាំងសវណ្ណនេះបាទទៅចូលថ្នាក់ផានិតនៅក្រោយតែយកអត់បានបាទយកអត់បានបាទឡើយស្វីបាទជាពីយុនមកតែប្លេទេបាទយុនបាទយុនខុយស្វីច្រើនបាទតែស៊ីប្រហែលក្របដែរបងប្អូនបាទយុនស៊ីស្វីប្រហែលក្របដែរកលកូនស្វីម៉ាប់ឆ្វេងដូចសេវស្វីតិចហើយម៉ាប់ឆ្វេងដូចសេវស្វីអត់សើខូចទេបាទអត់សើខូចស្វីទេបាទឥឡូវស្វីវាយចេញពីម៉ាប់ឆ្វេងមកវិញម្ដងបងប្អូនបាទតុ14ទល់9មកហើយចោះមករកថ្នាក់យន្តមកវិញបាទរាជប៉ាសេយន្តចេញផុតហើយវាយបុកបាំងបាទបុកបាំងចេញក្រៅឥឡូវដោះដាក់រាជវាយស្វីវិញបាទរាជអ្នកសម្លាប់ចុងសេចបាទរៀបនឹងចូលចិត្តណាចង់សេចហ្នឹងសម្រាប់ហ្មងដល់ឥឡូវបន្ទុក14ណាបាទឥឡូវដាក់យន្តបាំងបាទដាក់យន្តបាំងហើយ
ដារីវៃស្វីវៃយុនលើកចង់ផុតប្លេដែរដៃយុនទៅហើយចូលថ្នក់ map ឆ្វេងបាល់ឲ្យ map ឆ្វេងវៃចោះមកក្រោយណាបាទមិនដឹងជាគាត់វាយចោះមិនដឹងគាត់វាយខោដៃទេម៉ាល់មិញវាយចំគុំបាទបាទឥឡូវនេះសវីវាយចេញពីម៉ាប់ឆ្វេងមកវិញម្ដងបាទបាទពិន្ទុ14ទល់9ដូបាទមកអូយកោងឡងមែនតើបាទក្រងប៉ាសេឲ្យយុនណាស្អាតត្រាវាក្លីទៀតបាទទៅចូលថ្នក់បាទហើយឡើងសំផងចាំលេងទៀតអីអត់លើអត់ទៀតមកទៅខាងបាល់ឡើងឯស្វីបាចាញ់ពីរាជបាទរាជខ្សែត្រង់បាចូលថ្នក់សវណ្ណាតបាល់ឲ្យសវណ្ណាតស្អាតណាស់បាទប្រាវែក្លីបាទអូសវណ្ណាតបត់ចកេះទៅអាចដួលដួលកាប់មុខឲ្យបាត់ណាបាទបាទឥឡូវបាជាអាចចកេះដូរវិញបានហើយកាមុនដូរតែលើក្រេទេបាទសវណ្ណាតអត់ឡើយទៅទីកោបាទឡើយវិញបាច់ចេញមកឆ្វេងបាទមកមកចូលថ្នាក់រាជបាទអូយបាល់បាល់ឲ្យយុននេះហែកវាយបាទអូយុនវាយឆ្លាតណាបាទបាទក៏ទាញប្រអប់បាទប្រអប់ប្រាវែក្លីបាទគោះផ្លក់បាទស៊ីទៅមកវាយមកទាំងវិញប៉ាំងត្រុលបាល់ឡើងស្វីបាចេញពីម៉ាត់រៀងបាទយើងមើលការលោតវាហ្នឹងរៀបដងអូនៅចូលថ្នាក់ម៉ាប់ឆ្វេងបាទកែវម៉ាប់ឆ្វេងស៊ីទៀតបាល់មិញចេញខ្លីបាទមកចូលថ្នាក់ក្រងមកយកអត់បានណាបាទតើអ្នកមិនបងវិញទៅហើយនឺបាទឡើយនេះស្វីវាយចេញពីម៉ាប់ឆ្វេងបាទឆ្វេងបរិសុទ្ធបីបែម៉ាប់ឆ្វេងណាអូតាក់ប្លេបាទបាទតាក់ប្លេហើយបាទម៉ាប់ឆ្វេងអត់តន់ចង់ផ្ដាច់ទេមើលទៅមើលទៅបាទខូចស្វីមិនបានក្របហើយពេញតលាក់តលាក់អូអូគីឡូបានមួយសិចទៀតបាទសួស្តីបងប្អូនទាំងនេះកំពុងតែកែសហការឡាយផ្ទាល់បងសួស្តីបងសួស្តីបាទស្វីវាយចេញពីរាជបាទនេះតើចូលថ្នាក់សវណ្ណាតបាទឲ្យសវណ្ណាតឡើងខ្ពស់ត្នែតអូប្រឡោះបាំងមកក្របនេះបាទល្អមែនតើបាទរាជនៅក្រោយស្វីចំនឹងស្វីណាទេបាទបានមកលឿនពេកបាល់ឡើងស្វីវាយចេញពីម៉ាក់ឆ្វេងមកហើយចូលថ្នាក់រាជបាទបាល់ឲ្យយុនស្អាតហែកដល់វាយលើបាំងសវណ្ណាទៀតបាទយុនវាយលើបាំងសវណ្ណាទៀតបាទបន្ទុក9ទល់នឹង14បងប្អូនបាទកំពុងតែបន្ទុកប្រិតរៀងមែនតើការពួតនេះអស្ចារណាឥឡូវចិត្ត1ម៉ោងហើយបងប្អូនមកចិត្ត1ម៉ោងហើយបាទឥឡូវសវីវាយចេញពីម៉ាត់រាជអូខ្សែត្រង់នេះចូលថ្នាក់ម៉ាត់ជួយអោប៉ាត់ប្លេហ៎បាទប៉ាត់ប្លេបាទបាល់ប៉ាត់ប្លេឥឡូវម៉ាត់ឆ្វេងដូរទីតាំងវាយសវីហើយបាទម៉ាត់ឆ្វេងចង់ខ្សែត្រង់ឬចង់ត្រាវែទៅហ្នឹងហ៎បាទមកឆ្វេងមកឆ្វេងប្រហែលជាត្រាវែរររៀងហើយមកដាក់ចកេះរៀងហើយប្រឡងធំហ่ะមកចោះប្រឡងកណ្ដាលបាទអត់ចេញខ្សែត្រង់ទេអូបាទយន់វាយមកទាំងមកលើបាំងឆ្ងាយណាបាទបាំងឆ្ងាយណាបើយើងនិយាយពីកំពស់កលាក៏យន់1.83ម៉ែត្រ83អាវាស់ពីមួយឆ្នាំមុនតែឥឡូវនឹងឡើងទៀតអត់ទេបាទ
ไอ้เรียกมาแม่จัดผมไปมาหมับช่วยโดยประหารภายนั่งได้หมับจัดปั้นแล้วหมับช่วยอีกวันนี้หมับจัดพรำบาลเลยสุภีบาลเจนปีน้อเอาสุวรรณเนี่ยวันนี้เอาเอาสุวรรณเนี่ยครอบเดียดไฟใบเจนกราวบังใบเจนกราวบังบาลานีสวยไปเจนปีหมับช่วยมาเออมาช่วยไอ้สมรัยโกตาบานเทพบนโลกกระดาบาโจถนอมรีกรองปาเซยุนยุนปนัดจอบานเทพบาโจถนอมหมับช่วยมาหมับช่วยเจนเรลอ๋อปอบได้เต็มดองมาบาลานีบาหมับช่วยมาสมรัยโกตาบานน้อยบางไงนี่บาหมับช่วยชนะบาหมับช่วยสวานเนียดนังปนัดชนะบาหมับยุนหมับรีจะนังกรองได้ประตูดอกพรำตัวลำพรำบุญมาดอกพรำตัวลำพรำบุญมาพอสมกุลมาปนมาสระกาตานันการเทศนาจึงวันใน channel sport and entertainment กับโดจิมเพจ facebook city sport ต้องได้มาสมกุลมาสมกุลบ๊ายบาย